ការប្រមូលផ្ដុំនេះវារយៈពេលខ្លីមែនសម្រាប់ពួកយើងពួកអីដែលសារដែលក្លាកររបស់ពួកយើងគឺមានការញញឹកជាមួយនឹងក្លឹបរបស់យើងខ្លួនអញ្ចឹងខ្ញុំគិតថាការប្រមូលផ្ដុំរយៈពេលខ្លីមែនមិនតែក្លាកររបស់ពួកយើងខ្លះគាត់ទំតែមកថ្មីនេះគឺជារឿងដែលយើងរយៈពេលដែលយើងខ្លីពេកការប្រកួតរបស់យើងគឺវាមានភាពទម្រង់របស់លេងខ្ញុំវានៅវាដូចការប្រកួតមុនអញ្ចឹងគាត់ថាយើងត្រូវការរយៈពេលតិចទៀតដើម្បីយើងស្វែងយល់ចិត្តគ្នាបានច្រើនឥឡូវនេះដោយសារតែខ្ញុំប្រកួតនៅក្រៅស្រុកគឺការលេងរបស់គេនឹងគឺមានភាពខុសប្លែកពីលីគក្នុងស្រុកយើងដោយសារតែការលេងរបស់គេដូចជារបៀបអន្តរជាតិអញ្ចឹងការត្រៀមខ្លួនរបស់ខ្ញុំនឹងកម្លាំងខ្ញុំគិតថាខ្ញុំបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ចូលរួមជាមួយនឹងក្រុមជម្រើសជាតិដើម្បីទៅប្រកួតនៅតាជីគីស្ថានខ្ញុំគិតថាខ្ញុំបានត្រៀមខ្លួនជាស្រេចក៏ដូចកីឡាករផ្សេងផ្សេងមួយចំនួនផងដែរការលេងរបស់ខ្ញុំមានការខុសប្លែកច្រើនដោយសារតែណាមួយកម្លាំងដោយសារតែយើងវឹកហាត់នៅទីនោះគឺមានការខុសប្លែកគ្នាអញ្ចឹងខ្ញុំគិតថាការកម្លាំងនិងការចែកទេសលេងខ្ញុំមានថាមានខុសប្លែកគ្នាច្រើនបាទការលេងរបស់គេមិនថាខ្វះខាតគ្នាខុសប្លែកគ្នាច្រើនអីប្រមាណទេដោយសារតែគេមានកីឡាករបរទេសដែលគេមកពីតំបន់ទីខ្លាំងខ្លាំងអញ្ចឹងការលេងជាមួយយើងជាមួយគេគឺមានការទៅវិញទៅមកអញ្ចឹងការលេងប្រព័ន្ធរបស់ពួកយើងគឺមានការត្រៀមខ្លាំងនិងប្រយុទ្ធខ្លាំងអញ្ចឹងដូច្នេះហើយការប្រព័ន្ធរបស់ពួកយើងគឺមានការរៀបចំបានខ្លាំងជាងមុនអញ្ចឹងនេះគឺជាបទពិសោធន៍មួយល្អសម្រាប់ការប្រកួតបាទជាចុងក្រោយខ្ញុំសូមអរគុណពួកគាត់ដែលតែងតែគ្រប់គ្រងវិស័យកីឡាបាល់ទាត់យើងតាំងពីរហូតមកហើយក៏សូមឲ្យពួកគាត់បន្តនៅការគ្រប់គ្រងវិស័យកីឡាបាល់ទាត់ពេលបច្ចុប្បន្នជាពិសេសគឺកីឡាករក្នុងស្រុកយើងហើយនឹងការប្រកួតលីករបស់យើងព្រោះបើពួកគាត់គ្រប់គ្រងលីកបាល់ទាត់ស្រុកខ្មែរយើងនោះជំនឿចិត្តរបស់ពួកយើងក៏ខ្លាំងដែរអញ្ចឹងធ្វើឲ្យវិស័យកីឡាបាល់ទាត់យើងកាន់តែរីកចម្រើននិងធ្វើឲ្យបងប្អូនជំនាន់ក្រោយគាត់នឹងខិតខំឲ្យបានជួយក្រុមជំនឿចិត្តទៅពេលថ្ងៃមុខទៀតបាទអរគុណក្រឡំលោកសប្បាយ